ជំរាបសួរបងប្អូនអតិថិជនទាំងថ្មីទាំងចាស់ថ្ងៃនេះអឺខ្ញុំខ្ញុំណែនាំរូបចម្លាក់ដែលទើបតែនឹងឆ្លាក់បានប្រហែលជា40%បងប្អូនតែ50%ចុះព្រោះអីអាឡែងសំខាន់សំខាន់យើងបានព្រៀងវាឲ្យអស់ហើយរូបចម្លាក់ដឹកស្បៀងគឺមុខចិត្តប្រវែងវា2ម៉ែត្រ20កម្រាស់5ហ៊ុនហើយចំណុចសំខាន់នោះគឺ កន្លែងឆ្លាក់គឺពូខ្ញុំលងដាច់ដាច់ហ៎បងប្អូនគឺផុសផុសចឹងហ៎ដូចកន្លែងជើងប្រហោងប្រហោងចឹងគឺយើងលូកដាច់ដាច់ចឹងហ៎បងប្អូននេះមើលណាលូកមកឃើញចឹងហ៎លក្ខណៈផុសផុសចឹងហ្មងអត់មានឲ្យឃើញកន្លែងណាដែលត្រូវយើងលងដាច់លងដាច់ចឹងហ្មងឯផុសផុសហ៎បងប្អូនមកមើលផ្ទាល់មិនដឹងភាកច្រើនបងប្អូនដែលទិញចម្លាក់ពីកន្លែងខ្ញុំគាត់មើលតាមរូបថតគាត់ថាមិនសូវជាប៉ុន្មានទេគាត់តថ្លៃច្រើនតែជាក់ស្ដែងនៅពេលគាត់មកមើលផ្ទាល់ គាត់ទៅសើដែលថាធ្វើបានផុសផុសឲ្យស្អាតហើយតម្លៃគឺថោកសមរម្យជាងទីផ្សារដទៃទៀតអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍រូបចម្លាក់នេះបងប្អូនកក់ទុកឥឡូវអូនលក់ជូនតម្លៃធម្មតាជាង500ស្ដើងឯងហើយ free ដឹកសេវាដឹកឲ្យដល់ភ្នំពេញទៅធ្វើឲ្យ100%ដឹកឲ្យបងដល់ផ្ទះហ្មង500ស្ដើងណាបងប្អូនហើយបើសិនជាចាំធ្វើឲ្យបងប្អូនទិញវាអាចឡើងដល់500ក្រាស់ឬ600អញ្ចឹងណាបងប្អូនតែខ្ញុំបើបងប្អូនកក់ឥឡូវដូចខ្ញុំនិយាយចឹងគឺតម្លៃពិសេសជូនបងប្អូនស្អាតណាស់បងប្អូនសាច់ឈើគឺស្អាតចឹងមើលឲ្យទៅសាច់ឈើនៅឆៅហ្នឹងស្អាតអត់មានប្រេះអត់មានស្នាមអត់មានស្អុយអីទេហ្នឹងហើយអរគុណបងប្អូន។